មកអស់នៅបាយណែស៊ីរ៉ាពួកឯងនេះរាល់ថ្ងៃនេះអត់មានបានការស្អីទេស៊ីហើយដើរតែទាត់ខ្យល់មិនគិតរកការងារធ្វើស្អីទេពួកឯងនេះគួរតែចោលទម្លាប់អាក្រក់មួយនឹងទៅម៉ោង4ម៉ោង5ទៀបភ្លឺគេកំពុងតែគេងលក់យ៉ាងស្កប់ស្កល់ហើយការងារស្អីពួកឯងហ៎ចូលចិត្តរងាវស្មាននឹងអញ្ចឹងយេពួកអាទំនេរ រកពីមួយថ្ងៃហើយទៅមិនឃើញមុខមានល្មិចក្នុងខ្លួនកាលមុនទៅថានៅ single ឯកាយើងក៏រកដៃគូរកប្រពន្ធឲ្យមួយហ៎មិនអត់ស្កប់ស្កល់មែនបានជាចូលចិត្តតែញ៉ៃញ៉ោងប្រពន្ធគេនៅឲ្យចិត្តខាងនោះទៀតម្ចាស់គេស្ដីឲ្យយើងរហូតគេថាយើងនេះមិនចេះបដៅឯងយើងផ្ដាំឯងជាលើកចុងក្រោយឈប់ទៅតាក់តងប្រពន្ធគេនៅឲ្យចិត្តខាងនឹងទៀតណាត្រូវធ្វើជាទាស្មោះស្នេហ៍កុំធ្វើអារបៀបទាសាវ៉ាក្បត់ប្រពន្ធកោនោះណាបើឯងនៅតែមិនស្ដាប់យើងទេឯងនឹងចូលឋាននរកហើយ មិនមែនឋាននរកនៅឋានទេវតាទេគឺឋាននរកឆាក្តៅហេឯងឡប់សតិមិនមែនបាននិយាយជាមួយទាឡប់សតិអីទាក៏វាចេះស្ដាប់ភាសាមនុស្សដែរគ្រាន់តែវាមិនចេះនិយាយយើងកំពុងតែណែនាំទានេះឲ្យក្លាយជាទាស្មោះស្នេហ៍និយាយមកដូចបែកមិនទេហើយល្បិចយកមិញបានឯងរត់ចោលយើងយើងខំតែជួយឯងដើម្បីបង្ក្រាបអាបដល់វគ្គក្រោយរត់ចោលឯងបាត់អាបដេញយើងចង់ងាំបានរត់ចោលឯងណាយើងទៅនឹកឃើញថាយើងជួអាចឲ្យផ្លិចចាក់ទឹកយើងមករកចាក់ទឹកផ្លែតាអាឡេះ100ចម្ពោះមិនបាច់មកដោះសារទេបើដឹងតែឯងចរិតអញ្ចឹងយើងមិនទៅជួយឯងទេទុកឲ្យអាបនេះដេញស៊ីផ្លោកឯងអស់មិនបាច់ធ្វើអ្នកក្លាហានស្អីទេឯងសូត្របល័យក៏គ្មានបានការស្អីដែរកន្លែងហ្នឹងហើយមែនហ្នឹងហើយកន្លែងហ្នឹងហើយហើយឯងតែហៅពួកវាមក OK ចំលេខពីណាគេនេះបី Hello ជំរាបសួរហើយមិនបាច់ជំរាបសួរជំរាបសេអីទេអាចគោណែអាចគោអាចគោបាច់វៃមិនបានមកជេរយ៉ាងចឹងហ៎យើងស្គាល់អញពីកាលឯងឆាប់ភ្លេចម៉ែឪពៅគេយើងណាត់គ្នាយប់បាញ់ហើយដែរមកយើងមកដល់ទីតាំងហើយវៃអូតាមពិតគឺពួកអញពីរគ្រឿងនឹងទេហ៎ OK យើងនឹងទៅឥឡូវនេះឯងមកម៉ាអ្នកម៉ាអ្នក Baby យើងមកពីរអ្នកវើយលឿនលឿនមកហើយស្អុយមកពួកឯងណាបានហើយជួបគ្នាបន្តិចទៀតប្រញាប់មកតិចមកវើយកុំយូរពេក OK ណែមានរឿងអីតោះទៅណាអាត្រង់ងៅនឹងអាសក់ចំណិតក្រូចហ្នឹងគេមកដល់កន្លែងហើយតោះយើងទៅថ្ងៃដែលរងចាំបានមកដល់ហើយណែឯងមានឲ្យលុយទៅពីណាគេខ្ចីដែរទេឯងសួរធ្វើអីយើងឲ្យគេខ្ចីពី3នាក់ដែរតាណែប្រយ័ត្នប្រយែងតិចណាប្រយ័ត្នគេកាប់ណាមានលុយឲ្យគេខ្ចីហើយគេកាប់ទៀតហ្នឹងហើយម្ចាស់បំណុលណាទៅទាកូនបំណុលក៏ត្រូវកូនបំណុលនេះកាប់3កបិតផ្ទះស្លាប់នៅកន្លែងកើតហេតុតែម្ដងអេសាហាវអីក៏សាហាវយ៉ាងនេះយើងប្រាប់ឯងយកទៅបន់ទេពេលទៅទាលុយគេវិញកុំទៅម្នាក់ឯងអសោះអត់បានទេហើយបើថាទៅកន្លែងមើលឆ្វេងស្ដាំផងក្រែងលោមានកបិតនៅចិត្តគេហើយបើថាយល់ល្អបំផុតនាំប៉ូលីសទៅម្នាក់ផងសាហាវមែនវើយអញ្ចឹងបានគេថាមនុស្សយើងសំខាន់ណាស់ត្រូវចេះរៀនគ្រប់គ្រងអារម្មណ៍គ្រប់គ្រងកំហឹងនៅពេលដែលយើងមិនអាចគ្រប់គ្រងអារម្មណ៍បានរឿងតូចក៏អាចក្លាយជារឿងធំដែរឯងចេះនិយាយដូចមនុស្សវិញនិយាយមកមើលតែយើងមិនមែនឆ្កែអញ្ចឹងអាឆ្កែមិនឯងជឿយើងចុះឯងមិនថាឯងឆ្កែណែពួកវាមកហើយអាពីរគ្រឿងនឹងនៅណាវិញណែនៅនេះវើយនោះពួកវានៅកន្លែងផ្ទះតោះចូលទៅខ្ពើមុខឯងណាស្មានថាយើងនេះចូលចិត្តមុខឯងណាស់ទៅហើយអាភ្នែកលៀនណែអាភ្នែកលឹបមាត់ឯងណាឌឺខ្លាំងណាស់សំតែស៊ីកណ្ដាប់ដៃឲ្យបាញ់មាត់ទេណែដកដៃក៏ខ្វក់ឯងចេញពីយើងអាសំរែអាអាចគោភ័យភ័យភ័យណែណែណែបានហើយស្អុយមាត់ណានិយាយសាច់ការម្ដងថ្ងៃនេះយើងលេងពីអីមិនខុសពីថ្ងៃមុនទេគឺយើងតទៀតយើងមកឆ្លើយពាក្យបណ្ដៅ OK យល់ព្រមអញ្ចឹងអ្នកចាញ់ត្រូវព្រុសដូចឆ្កែ OK Yes OK ចាប់ផ្ដើមណែបាត់ជួយគិតគ្នាវើយរកពាក្យបណ្ដៅណាដែលពិបាកមកបាក់ឆ្លើយ OK យើងនឹកឃើញពាក្យបណ្ដៅមើលវើយដឹងតែពួកវាឆ្លើយមិនចេញទេល្អសម្លាញ់ គិតឃើញនៅឃើញនៅយើងវាអត់សូវអានសភៅឯងអានសភៅច្រើនជាងយើងអាយ៉ាយើងនឹកឃើញហើយដឹងតែគូវាឆ្លើយមិនចាញ់ទេសាហាវណាស់ល្អណាស់សម្លាញ់មកហើយទៅ OK អើយើងត្រៀមហើយហើយឥឡូវយើងផ្ដល់អត្ថភាពឲ្យឯងសួរយើងមុន OK ឥឡូវពួកឯងត្រៀមឆ្លើយពាក្យបណ្ដៅពាក្យបណ្ដៅសួរថាហែកជើងគៀបក្តោធ្វើមិនល្អអត់ចេញទឹកនេះពួកឯងសួរច្រឡំទេអត់ច្រឡំទេវើយសំណួរគេសួរត្រូវហើយបើថាពួកឯងស្ដាប់មិនទាន់ទេចាំយើងសួរម្ដងទៀតណាហែកជើងគៀបក្តោធ្វើមិនល្អអត់ចេញទឹកណែជួយគិតគ្នាវើយហែកជើងគៀបក្តោធ្វើមិនល្អអត់ចេញទឹកស្អីគេ ហែកជើងអត់ចេញទឹក មិនហែកជើងអត់ចេញទឹកទេហែកជើងគៀបក្តោធ្វើអត់ល្អអត់ចេញទឹក យើងដឹងហើយ ពាក្យបដៅនេះវាចង់ចូលលក្ខណៈ18បូកមិនទេវ៉ៃ មានលុយកុំឲ្យគេខ្ចីបើឲ្យគេខ្ចីកុំទៅទាអាបើទៅទាកុំសំដីខ្លាំងខ្លាំងពេកអាបើមិនចឹងទេហានិភ័យអាអត់លុយនឹងថាវាប្របាកទៅហើយចុះអាមានលុយហើយក៏វេទនាទៀតយេជីវិតនេះឲ្យដើរទៅផ្លូវណាមុននឹងឲ្យលុយទៅកាន់នរណាម្នាក់ខ្ចីយើងត្រូវសួរសំណួរទៅកាន់បុគ្គលនោះជាមុនសិនសំណួរនោះសួរថាកាប់អត់ សួរមិនក៏ដោយមនុស្សយើងណាតាមមិនទាន់ខឹងណាគឺអាចលាក់ចរិតបានតែដល់ពេលខឹងណាទើបចេញចរិតស៊ីនដូច្នេះហើយមានលុយកុំឲ្យគេខ្ចីដើម្បីរក្សាជីវិតនិងមិត្តភាពវាពិបាកទៀតហើយណាបើថាបងប្អូនសាច់ញាតិមិត្តភក្តិអីគេត្រូវការជំនួយគេមកសុំខ្ចីយើងបើយើងមិនឲ្យណាគេថាយើងនេះចិត្តអាក្រក់មិនរាប់អានគេអេអានសភៅនេះយូរយូរទៅដូចចង់ខ្លាចលុយបាច់ឯនេះដូចលែងចង់បានលុយហើយ។